ទេសនិកជនជាទីមេត្រីប្រធានាធិបតីអ៊ុយក្រែនលោកវ៉ូឡូឌីមៀរសេឡេនស្គីបាននិយាយថាការសម្រេចផ្តល់មូលនិធិរបស់EUសម្រាប់អ៊ុយក្រែនគឺជាសញ្ញាច្បាស់លាស់ដល់រុស្ស៊ីនៅសហរដ្ឋអាមេរិកដែលកំពុងជាប់គាំងលើកិច្ចចាប់ជំនួយនៅក្នុងសភា ប្រធានាធិបតីអ៊ុយក្រែនលោកវ៉ូឡូឌីមៀរសេឡេនស្គីបាននិយាយកាលពីថ្ងៃព្រហស្បតិ៍នេះថាការអនុម័តរបស់សហភាពអឺរ៉ុបហៅកាត់ថា EU លើកិច្ចព្រមព្រៀងផ្តល់ជំនួយដល់សំខាន់មួយសម្រាប់អ៊ុយក្រែនគឺជាសញ្ញាច្បាស់លាស់មួយដល់រុស្ស៊ីនិងសហរដ្ឋអាមេរិកដែលកំពុងជាប់គាំងលើកិច្ចចាប់ជំនួយនៅក្នុងសភានេះបញ្ជាក់តាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានអរ៉ូយទ័រនៅថ្ងៃសុក្រទី2ខែកុម្ភៈឆ្
ដែលបង្កើតឡើងដោយវិមានក្រំឡាំងនោះទេលោកសេឡែនស្គីបានបន្ថែមថាព្រមពេលជាមួយគ្នានេះវាក៏ជាសញ្ញាច្បាស់លាស់មួយទូទាំងមហាសមុទ្រអាត្លង់ទិកដែលបង្ហាញថាអឺរ៉ុបកំពុងទទួលបន្ទុកមានទំនួលខុសត្រូវផ្នែកសន្តិសុខនិងទទួលខុសត្រូវយ៉ាងខ្លាំងយើងរងចាំការសម្រេចចិត្តពីសហរដ្ឋអាមេរិកក៏បញ្ជាក់ថានៅឯកិច្ចប្រជុំកំពូលក្នុងទីក្រុងប្រូសែលនៃប្រទេសបែលហ្ស៊ិកកាលពីថ្ងៃព្រហស្បតិ៍នេះបណ្ដាម